ថ្ងៃនេះរីតិយថាឈឺមិនដឹងសវនាការពេលព្រឹកតាមមើលប្រហែលជាទៅជាងណានហើយបាត់ដូចជាអ្វីដែលយើងគិតមែនសម្ដេចអញ្ចឹងពួកយើងមិនអីទេយើងរៀបចំផែនការរួចហើយទុកឲ្យគេទៅចុះយើងចាំមើលថាតើគេទៅជាងណានអាចធ្វើព្យុះភ្លៀងអ្វីបានទៅចិនសុងសែងអ្នកប្រុសច្រើនឲ្យខ្ញុំខ្ចីមួយក្បាលបានទេមិនមានទេមិនឲ្យខ្ចីបើកភ្នែកនិយាយកុហកក្រែងមានមែនទេអេមនុស្សដូចអ្នកប្រុសពីថ្ងៃមុនពួកយើងផឹកស្រាប្រកួតវិជាគុណជាមួយគ្នាមិនក៏ខ្លាចជាអ្នកដទៃវិញប្រកួតវិជាគុណគឺប្រកួតវិជាគុណជារឿងពីរផ្សេងគ្នាជឿចាពួកគេគួរតែទៅដល់ទីនេះហើយនៅតាមផ្លូវយ៉ាងដានលើនឹងហានយានៅចិត្តគ្នាទាំងយប់ទាំងថ្ងៃលោកម្ចាស់បារម្ភពីអ្វីអូយ៉ាងដានលើត្រូវការពេលវេលាផ្ទាល់ខ្លួនបើហានយាមើលឃើញគឺគ្មានភាពងាយស្រួលទេលោកម្ចាស់មិនបាច់បារម្ភខ្ញុំបានទុកផែនទីផ្លូវនៅដំណាក់រាជទាយាទជាសម្ងាត់ពេលនេះវិនស៊ូមនុស្សចំណិតរាជទាយាទគួរតែតាមទៅចិត្តដល់ហើយរឿងនេះនាងធ្វើបានល្អនៅខាងសម្ដេចចុងអ៊ីនាងឲ្យមនុស្សតាមដានបន្ថែមទៀតមានដំណឹងអ្វីគឺប្រាប់ខ្ញុំគ្រប់ពេលចាជាងខេងមិនអីទេហ៎បន្ស៊ូមិនបានចាយមកទីនេះទូលបង្គំគេតាមពួកយើងមកយូរហើយត្រង់ទៅតែដឹងឯងឲ្យគេឡើងប្រទេសទៅមិនចឹងឆ្កែចចកពាំយកទៅហើយបោះស្រានលើមិនគេដឹងថាខ្ញុំតាមមកជាមួយពួកនេះមានចេតនាធ្វើសេះមេរបួសចេតនាលើចង់ឲ្យខ្ញុំឈប់ចាំវិនស៊ូមិនបាច់ប្រើល្បិចបែបនេះទេហើយនៅមានឯទៀតទៅវិញទៅទូលបង្គំមិនចង់ទៅវិញទេទូលបង្គំចង់ទៅយ៉ាងណាដែររាជទាយាទនាំគេទៅដាច់ចោះអូនល្ងងម្នាក់នេះប្រហែលជាអាចមានប្រយោជន៍បានទៀតពិតមែនហើយអូអើយហាក់អីមិនភ្លៀងរាជទាយាទទ្រង់នាំទូលបង្គំទៅផងទូលបង្គំគ្មានឆាត់ទេឡើងទៅទៅណាទៅរាជទាយាទទ្រង់កំខឹងអីបន្ស៊ូលោកប្រាប់រាជទាយាទទៅមួយរយៈនេះរៀនដល់ណាហើយអូបងស្រានលើខ្ញុំមានគុណសម្បត្តិមួយគឺពូកែចងចាំសភើមេរៀនទាំងអស់នោះឲ្យតែខ្ញុំបានមើលឃើញគឺខ្ញុំចងចាំទាំងអស់ហ្នឹងរាជទាយាទបានលើទេរាជទាយាទទំលក់ហើយឯងនៅតែបងស្រីអានលើល្អចំពោះរាជទាយាទមួយរយៈនេះទ្រង់រវល់ខ្លាំងណាស់គឺមិនបានផ្ទុំលក់ស្រួលទេ
การหลบแน่ ខ្ញុំហ៎ แม่แต่การหลบแน่การประตรงหัดมาอยู่ห่างกูแต่ต้มโลดប៉ុន្តែពេលនេះមានតែខ្ញុំនឹងត្រង់ហាត់ឲ្យត្រង់ហ៊ានតុងมันថែមនឹងពួកគេទៀត ត្រូវហើយអូបងស្អាតលើនេះជាផែនទីជាងណានដែលលោកម្ចាស់ឡោឲ្យខ្ញុំប្រគល់ឲ្យអ្នកទាំងពីរ តែការលុបចាប់ហើយរាំងភ្លៀងហើយទៅចុះ បងស្រីតាមពិតខ្ញុំក៏ត្រូវប្រើប្រាស់ដែរ ជាយានជាយាន ឬតែយើងខុសពីអានឡែកំពុងផ្ទុំបាច់ចំណឹកអ្នកដទៃអានឡែគេខុសគ្នានឹកដល់មនុស្សចំពោះមុខក្នុងចិន នៅចំពោះមុខខ្ញុំមានតែរឿងទឹកចំនួនជាងណានចិត្តដល់មកធានហ្វូហើយបន្តិចទៀតនៅពេលដែលពួកយើងបណ្ដំខ្លួនចូលទៅត្រូវតែប្រុងប្រយ័ត្នកុំឲ្យចុងលីវិនឃើញ ឬតែយើងចង់រត់ជាមួយខ្ញុំម្ចាស់ក៏មានបន្ទូលម្ចាស់មិនបាច់បង្បាញ់ដែន គិតពីពេលវេលារីទេយេតគួរតែទៅដល់មូធានហ្វូហើយគ្រាន់តែជួបគ្រោះធម្មជាតិនៅតាមផ្លូវនៅឡើយប្រហែលជាចាំពី 3 ថ្ងៃទៀតចៅហ្វូ ក្រាបទូល ប្រកាសរាជបញ្ជាយើងឲ្យអង្គរៈសម្ងាត់ពី 3 ក្រុមទៅបន្ថែមទៀតជៀសវាងមានរឿងអ្វីកើតឡើង ក្រាបទូល លោកម្ចាស់រីតិយិតមកដល់ហើយ អើយសម្ដេចបានបញ្ជាហើយពួកយើងធ្វើតាមទៅគឺបានហើយតាមការវិនិច្ឆ័យពីសម្ដេចលើកនេះរីតិយិតមកជាងណានគឺលក្ខជាការសម្ងាត់បើសិនជារីតិយិតចង់បន្លំខ្លួនជារាជសាមញ្ញនោះអញ្ចឹងមួយធានហ្វូពួកយើងគឺត្រូវតែត្រៀមខ្លួនឲ្យបានល្អកុំឲ្យរបស់កខ្វក់អ្វីប្រឡាក់ភ្នែករីតិយិតឲ្យសោះ ថងក្រអូបថងក្រអូបថងក្រអូបល្អអ្នកនាងត្រូវការមួយណា ពិតជាស្អាតណាស់ អេអ្នកនាងមិនតន់ឲ្យប្រាក់ខ្ញុំផង ក៏អ្នកប្រាប់ខ្ញុំគាត់មានប្រាក់ មិនបាច់អាប់ទេអរគុណអ្នកនាងចូលចិត្តមួយណាជ្រើសរើសតាមចិត្តចុះរីតនីអ៊ូអរជាងទីនេះទៅទៀតមិនក៏មិនឃើញនាងសប្បាយចិត្តដូចពេលនេះ ដំណាក់សិបរឿងក្តីពិតជារវល់ណាស់មិនអាចមានពេលលេងខ្ញុំនៅរាជធានីហត់នឿយណាស់គឺដើម្បីលោកត្រូវសងមកខ្ញុំវិញ បើអញ្ចឹងសងនាងទាំងអស់ខ្ញុំពាក់ទៅយ៉ាងម៉េចដែរ វិញតិចហើយល្អណាស់ 踏过三千里。
អ្នកទី2ទិញឬអត់ខ្ញុំមិនតន់ការឆ្ងាយទេណា មកស្អាតយ៉ាងនេះមិនចាំបាច់យកមកខ្មោចចឹងមកការពារទេលោកថាទេផ្សារចឹងណាត់អូអនណាមិនគួរជួបគ្រោះធម្មជាតិទេ ប្រកាសជាមានមនុស្សលាក់បាំងរឿងនេះស្ករចង្កាក់ឈ្ងុយឆ្ងាញ់ស្ករចង្កាក់ឈ្ងុយឆ្ងាញ់ មួយចង្កាក់នេះគឺឲ្យមកខ្ញុំណា នេះបានមិនបាច់អាប់ទេអរគុណអ្នកប្រុស ខ្ញុំយល់ហើយលោកមិនទិញពីទេព្រោះនៅជាងណានខ្វះខាតអាហារម្យ៉ាងទៀតគឺលោកចង់ហូបជាមួយខ្ញុំអាហារមានតម្លៃយ៉ាងនេះទិញបានមិនងាយស្រួលទេយើងទៅមើលទៀមកតែង លក់ អើយតែទាំងពីរទិញអង្គហ៎ ក្រែងលោកតកែ អូ ខ្ញុំចង់ទិញអង្គសម្រុកមួយតើ មួយតៅហ៎តែប្រុសដូចជាទិញពេកហើយ មកកៅឲ្យនៅតិចទៀតពីអ្នកប្តីប្រពន្ធខ្ញុំហូបកន្លះឆ្នាំ តើអ្នកទាំងពីរមកពីខាងក្រៅមែនទេតាពិតអ្នកទាំងពីរមិនដឹងទេទៀមពួកយើងនេះជាធម្មតាលោកឲ្យគ្រួសារធំអ្នកទិញតិចតួចពេកពួកយើងមិនចង់លោកឲ្យទេអ្នកទិញក៏មិនហ៊ានទិញដែរ លោកតកែយល់ថាមានអង្គច្រើនទេ ត្រូវហើយគឺមានអង្គច្រើន លោកតកែលោកនិយាយថ្លៃមកចុះមួយតើតម្លៃ2តម្លឹង គឺមួយតៅ20តម្លឹង 20តម្លឹងថ្លៃយ៉ាងនេះហ៎ណាស់ចុះពួកយើងទៅមើលកន្លែងផ្សេងតោះ ហើយអ្នកក្រប្រហែលថ្ងៃទៀតគឺអត់បាយស្លាប់ហើយ ចឹងណានមានគ្រោះធម្មជាតិការប្រមូលផលមិនបានល្អប៉ុន្តែអ្នកលក់នៅទីនេះបានជាមានអង្គច្រើនបញ្ជាក់ថាខុសប្រក្រតីហើយ លោកយល់ថាមានអ្វីខុសពីធម្មតាទេ អង្គនៅទីនេះគឺមានធូលីដីច្រើនគឺជាអង្គចាស់វាគួរតែជាអង្គនៅក្នុងឃ្លាំងមន្ត្រីដោយសារប្រមូលផលបានល្អគ្មានគ្រោះធម្មជាតិទុកវាចោលយូរទៅខ្លាចជាបែបនេះទៅយើងទៅពិភាក្សាគ្នា ទៅណាផ្លូវវិញណាដើរអត់ដែរអី ពេលនេះមានអ្វីដែលត្រូវដើរលេងទៀត បានលោកបានឃើញភាពរុងរឿងរបស់ជាងណានហើយគួរតែទៅមើលរឿងផ្សេងមួយទៀត ពិតមែនជនរងគ្រោះទាំងនោះប្រហែលជាត្រូវបណ្ដឹងចេញទៅក្រៅក្រុងហើយណែជាណានលើតើនាងនាំខ្ញុំមកទីនេះធ្វើអីធ្វើអីហ្នឹង ជួយតាំងខ្លួនឲ្យលោកខោអាវលើខ្លួនតាសំជាអ្នកភៀសខ្លួនអាចទេមក ខ្ញុំធ្វើខ្លួនឯងបានហើយ អាយ៉ាយឺតយ៉ាវណាស់ពេលណាទៅរួចទៅមក ហើយនេះណែយកទៅនាងចង់ធ្វើអីទៀតហើយហ្នឹង មកក៏ត្រូវប្រឡាក់ដែរ អញ្ចឹងក៏បាន ថាកែ អត់ទេចេញទៅថាកែសំបី ជប់ទៅពួកចៅធ្វើស្អីទៅ លោកបងទាំងពីរពួកខ្ញុំឃ្លានណាស់ លោកម្ចាស់ជើងហ្វូចេញបញ្ជាហើយជនភៀសខ្លួនដូចជាពួកឯងមិនឲ្យចូលក្រុងទេ លោកម្ចាស់សំបីហូបផង ទៅមកពួកគេទៅកន្លែងចាស់ទៅ ចាំឡើង កុំយឺតយ៉ាវខ្លាំងពេក ខ្ញុំឃ្លាន អ្នកបន្តទៀត កុំយឺតយ៉ាវចាំឡើងទៅ ឃ្លានណាស់ អ្នកបន្តទៀត ចាំឡើង បានហើយចេញហើយ ទៅ ទៀតចូលមក កំរឹងមនុស្សស្អីអាអំណាច បានហើយ មកណែ អ្នកក្រោយឡើងមកជាប់គ្នាមក
មានសង្គ្រាមនៅព្រំដែនពួកគេយកកូនប្រុសនិងប្តីខ្លួនឯងចេញទៅពេលមានគ្រោះរាំងស្ងួតពួកគេជីកបន្លាយដោយខ្លួនឯងមិនស្មានពេលនេះ ដល់មកទៀត រាជទាយានមានរឿងជាច្រើនដែលមិនទាន់បានឃើញជីវិតប្រជារាស្ត្រដូចស្មៅដូចឆ្កែដូចជ្រូក សូមឲ្យច្រើនបន្តិច ខ្ញុំ មក ទៅជាកំហុសខ្ញុំ មិនជាកំហុសលោកទេជាកំហុសមន្ត្រីពុករលួយពួកគេមិនខ្លាចច្បាប់ធ្វើតែអំពើពុករលួយធ្វើឲ្យប្រជារាស្ត្ររងទុក្ខ ចិនអស់លើនាងត្រូវប្រយ័ត្នសម្ដីខ្លួនឯងផងគួរតែលិពាក្យទៅនេះចូលក្នុងពោះវិញ ខ្ញុំចាត់ទុកលោកជាមិត្តទៅនិយាយមិនលាក់បាំង នៅក្នុងស្ថានភាពនេះមិនអាចលេងសើចបានទេ កុំយំមកហើយ លៀនណាមិនព្រោះតាំងទេ ហូបទៅ បានហើយនេះព្រៀងឲ្យពួកឯងទៅវិញទៅប្រមូលវាឆ្លាស់មកទៅវិញ សុបាយហូប លៀនពួកយើងទៅវិញ កុំឲ្យទៅទឹកនេះ ទៅធានយូរហើយលើមកលេងមានភក់ហើយណែ ចាប់ទៅប្រយ័ត្នបាច់ទៅយេណាំឡើយជួយប្រជារាស្ត្រនឹងសើពីម៉ូធីនហ្វូខ្ញុំគិតចង់ជួយដល់ប្រជារាស្ត្រមុន ប៉ុន្តែអត់មានប្រាក់ពិបាកធ្វើណែ មានគឺអ្នកលក់អង្គរ ការប៉ັດពេលនេះគឺលោករៀនតាមខ្ញុំពីមុនដែរហើយ គឺត្រូវប្រើប្រាស់ក្នុងក្រៅសុចរិត មិនយល់អានឡានលោកពិតជាមានសំណាងហើយនឹងជោគជ័យរហូត លោកម្ចាស់លោកម្ចាស់ថ្ងៃនេះមានខ្យល់ខ្លាំងថ្នាំនេះអាចបណ្ដេញធាតុត្រជាក់នៅក្នុងរាងកាយ ផ្លែឈើក្រៀមត្រូវឲ្យលោកម្ចាស់ប្រវត្តិលីងបៃគឺវាមានឈានយាកស៊ើបហើយគ្មានអីគួរឲ្យសង្ស័យទេផ្ទះគេនៅព្រំដែននគរជីងនិងនគរបៃឈីងក្រុមគ្រួសារស្លាប់ព្រោះសង្គ្រាម 5 ឆ្នាំមុនត្រូវពនាងអាននីងជួយសង្គ្រោះក្រោយមកពនាងអាននីងទទួលធ្វើជាអ្នកការពារពនាងអាននីងចាត់ទុកគេជាពិសេសប្រហែលដោយសារព្រះនាងជួយគេនៅជើងភ្នំឈីងណាន ទូមង្គមនៅភ្នំឈីងណានបានជួបមេតបពេលនោះទូមង្គមទប់ទល់នឹងកងទ័ពពេជ្រឈីងតែម្នាក់ឯងគឺគ្មានផ្លូវដកថយទេ មែនហើយមើលឃើញអ្នកប្រុសមានតែម្នាក់ឯងសម្រាប់សត្រូវខ្ញុំគិតថាអ្នកប្រុសមានប្រយោជន៍ដល់នគរជីង អរគុណមេតបជួយជីវិតខ្ញុំ តើអ្នកប្រុសឈ្មោះអី លេងពេ អ្នកប្រុសដើរតាមខ្ញុំធ្វើអី ទៅជាមួយមេតបដែរ កងទ័ពភៀសពាយប់រាប់ម៉ឺននាក់តើអ្នកប្រុសមានគុណសម្បត្តិអី មេតបប្រយ័ត្នបើមិនមែនមេតបជួយទូបង្គំស្លាប់តាំងពីយូរណាស់មកហើយ ខ្ញុំជួយជីវិតអ្នកប្រុសក៏ជួយជីវិតខ្ញុំដែរពួកយើងស្មើគ្នាហើយ មេតបជួយទូបង្គំគឺគ្មានភាពអាត្មានិយមទូបង្គំជួយមេតប
គឺដើម្បីសងគុណតាមការពីមេតប5ឆ្នាំមកនេះមេតបបង្រៀនទូបង្គំនិងយកចិត្តទុកដាក់ចំពោះអ្នកផ្សេងទៀតជីវិតលេងបៃខ្ញុំគឺមេតបផ្ដល់ឲ្យក៏យល់ព្រមដើម្បីមេតបលះបង់ជីវិតដែរ អ្នកប្រុសដឹងក្នុងចិត្តគឺបានហើយជួយនគរជាអស់ពីសមត្ថភាព ទូបង្គំនឹងចងចាំនៅក្នុងចិត្តទូបង្គំទៅសិនហើយ ជួយអ្នកប្រុសគ្រាន់តែចង់លុបលាងកំហុសប៉ុណ្ណោះកងទ័ពត្រកូលទីស្លាប់នៅលើភ្នំឈីងណានខ្ញុំមិនអាចជួយបានពេលនេះនៅភ្នំឈីងណានជួយមនុស្សម្នាក់គឺលុបលាងកំហុសមួយហើយពីមុនលោកម្ចាស់ធ្លាប់និយាយថាការឆានស៊ឺដែលមិនមាននៅរាជធានីលេងឡើងរកបានក្របពូន អរគុណលីឡាជួយខ្ញុំបាននៅកន្លែងមានពលិប្រាក់តែល្អបំផុត ចា៎ មកទៅដល់មូថេនហ្វូរឿងល្អចាប់ផ្ដើមហើយ អ្នកណានឹង រីកតែជៀន យើងអានលើនេះមករកខ្ញុំទាំងយប់ក្រែងដើម្បីពិភាក្សាពីរឿងគ្រោះធម្មជាតិមែនទេ ជួយជុតសក់ឲ្យស្ងួតសិនចាំនិយាយប្រាប់ថាមានរឿងអីខ្ញុំមិនអាចជូតសក់ទេ តាមពិតមកជួយរីកតែយាទទួលភ្ញៀវ ជាសងទៅបាត់ហើយ ចៃដន្យណាស់យិនស៊ូក៏មកដែរ ជិនសុងមិនវិជាគុណប្រកែកណាស់ ដូចជាគុណយិនស៊ូក៏ប្រកែកដែរ ព្រោះតែយិនមិនបាច់ការពារទេគ្រាន់តែឈរក្បែរមកបានហើយ ល្បីល្អ ត្រង់ក៏ល្អដែរ ទៅសិនទុកគេនៅរួម ទូបង្គំធ្វើប្រហែលហើយ ខ្ញុំមិនទាន់ចាក់ត្រូវទេមិនក៏គេដួលគេផឹកថ្នាំពុលសម្រាប់ខ្លួន រីតិយាតត្រង់មិនអីទេពួកគេមិនធ្វើឲ្យត្រង់របួសទេ អ្នកនេះមិនអីទេ រីតិយាតឃាតករ3នាក់នៅខាងក្រៅផ្ទះមិញនេះផឹកថ្នាំពុលសម្រាប់ខ្លួនហើយ ពីមុនមនុស្សទាំងនេះមិនមែនមកសម្រាប់ទេពេលនេះគេសុកចិត្តផឹកថ្នាំពុលសម្រាប់ខ្លួនក៏មិនឲ្យបន្សល់ទុកអ្វីដែរ រីតិយាតតើនេះគឺជា រឿងនេះចប់ហើយទៅមើលមេរៀនទៅ តើមានរឿងអី បើរៀនទៅទៀតមិនអីទេអ្នកប្រុសវិនជូនខ្ញុំទៅវិញចុះ អូ តើតើដូច្នេះរាជទាយាទដឹងថាពួកគេនឹងមកទីនេះ ពួកយើងលួចស៊ើបស្ថានភាពជនរងគ្រោះជាសម្ងាត់នៅតាមផ្លូវត្រឡប់មកវិញគ្មានឧបសគ្គអ្វីបន្តិចសោះ
ដូច្នេះការធ្វើខេតនេះប្រហែលជាសម្រាប់ចុងអ៊ីរួមដៃជាមួយនឹងចុងលីវិន ទីកន្លែងធ្វើឃាតគឺជ្រើសរើសសំណាក់មួយនេះបង្កសកម្មភាពធំយ៉ាងនេះឃាតករទាំងអស់នេះជាគុណគេប្រកែមែនចាក់ចំផ្លិតរាជទាយាទតែម្ដងហើយយ៉ាគួរស្ដាយចាក់ចំផ្លិតគាត់យ៉ាងនេះ ប៉ុន្តែអញមើលដឹងថាគោលដៅរបស់គេមិនមែនសម្រាប់ទេគឺជាការព្រមាន មានបន្ទូលទៅណាស់ពេលនេះពួកយើងមកជាងណានគឺពិតជាមានរឿងសំខាន់បើខ្ញុំម្ចាស់ជាមួយរាជទាយាទត្រូវស្លាប់នៅធានហ្វូអញ្ចឹងពួកយើងនាំរឿងឲ្យខ្លួនឯងហើយ គ្រាន់តែជាការស្មានជំហានទី1ប៉ុណ្ណោះ នៅមានទី2ទៀតទេ សម្រាប់ចុងអ៊ីគឺជាមនុស្សពើពលណាស់បើសិនជាពួកយើងស្លាប់នៅទីនេះគេនឹងទម្លាក់កំហុសទៅលើចុងលីវិន រាជទាយាទគិតថា ឃាតករនេះប្រហែលជាចង់ដោះលែងពួកយើងក៏អាចថាបានដែរពួកយើងព្យាយាមលាក់បាំងពីដំណឹងទៅហើយនៅតែតាមពួកយើងមកដល់ផ្ទះសំណាក់ទៀតនេះបញ្ជាក់ថានៅក្នុងចំណោមពួកយើងមានប្រភេទដង្កូវក្នុងសាច់ សម្ដេចតើពិតជាបញ្ជាឃាតករមែនទេនេះជាការដុតភ្លើងសម្រាប់ខ្លួនឯង រីទាយាទនៅទីងងឹតចុងលីវិននៅទីភ្លឺរឿងនេះក៏មិនមែនជាការងាយស្រួលដែរ ដូច្នេះសម្ដេចប្រើល្បិចនេះបងខ្មៅរាជទាយាទបង្ហាញខ្លួន ចំពោះការធ្វើខេតលើកនេះយើងបានត្រៀមខ្លួនបរាជ័យរួចទៅហើយទោះថាពេលនេះរីទាយាទមានសមត្ថភាពក៏ដោយតើគេអាចធ្វើស្អីខ្ញុំបានតែទោះជាយ៉ាងណាក៏ដោយក្រោយពេលធ្វើខេតសម្រាប់គូស្នេហ៍មួយគូដូចជាហានយានិងយិនអានលឿននេះគឺជាអំណោយដ៏ធំបើប្រៀបជាមួយនឹងការដែលត្រូវពួកគេបង្ខំខ្ញុំគិតថាគួរតែវាយប្រហារ ពួកយើងទាំងពីរនាក់គឺជាមនុស្សដែលយកចិត្តគ្នាពួកគេបង្ករឿងធំយ៉ាងនេះគឺចង់បញ្ជាក់ថាកុំឲ្យពួកយើងបង្ករឿងនៅក្រៅខ្នង ពួកយើងនឹងបង្ហាញខ្លួនមានផែនការរៀងខ្លួន ល្អ ធ្វើបែបនេះមិនសូវល្អទេប្រាក់ជួយគ្រូធម្មជាតិ5ថ្ងៃទៀតទៅមកដល់បើជនរកគ្រូគ្រប់គ្នាដឹងថាត្រង់យើងមកហើយបែរជានៅស្ងៀមនោះអញ្ចឹងគឺកាន់តែមានភាពបកបោហើយ ហើយយ៉ាពួកយើងមកយ៉ាងណានលើកនេះគឺពិតជាខ្វះប្រាក់ខ្វះស្បៀងពិតមែនហើយ ប៉ិនស៊ូប្រកាសដំណឹងថាឲ្យពួកគេទាំងអស់គ្នាបដូរកាអាវិញរៀបចំទទួលរីទាយាទខ្ញុំចង់ឲ្យមន្ត្រីទាំងអស់នៅម៉ូទៀនហ្វូក្នុងរយៈពេល1យប់ដឹងថារីទាយាទយើងមកដល់ហើយ ក្រាបទូល ទូលបង្គំភ័យខ្លាចមិនដឹងថារាជទាយាទយើងមកធានហ្វូទូលបង្គំមកទទួលយឺតពេលសូមអភ័យទោស គួរសំពេចហើយលោកម្ចាស់ចុងគឺជាមន្ត្រីនៅទីនេះមានកិច្ចការរវល់ច្រើនខ្ញុំមិនបានឲ្យដំណឹងមុនទេ អូនាងគឺជា នាងយិនអានលើគឺជាមន្ត្រីស៊ើបក្តីលើកនេះក៏មកជាមួយខ្ញុំដែរ អូនៅនាងយិន តែសំណាក់មានសភាពទ្រុឌទ្រោមបន្តិចទូលបង្គំបានត្រៀមទីកន្លែងថ្មីសម្រាប់ព្រះរាជទាយាទនិងនាងយិនហើយ មិនបាច់ទេមូទៀនហ្វូមានគ្រូធម្មជាតិធំធ្ងរមិនបាច់ចំណាយប្រាក់ពោទៅខ្ញុំទេនិយាយម្យ៉ាងទៀតលោកម្ចាស់ចុងស្លៀកពាក់សាមញ្ញបែបនេះអញមើលដឹងថាសន្សំសំចៃហើយ អរព្រះគុណព្រះរាជទាយាទយោគយល់តំណាងគ្រោះធម្មជាតិលើកនេះមូធានហ្វូគឺបើកឃ្លាំងអង្គរយកអង្គរទាំងអស់ចែកចាយចេញទៅអស់ហើយឃ្លាំងអង្គរអស់ហើយសំណាងល្អនោះគឺរាជទាយាទនិងនាងយិនមកដល់ទាន់ពេលធ្វើឲ្យដោះស្រាយបញ្ហាទាំង15ស្រុកទាន់ពេលវេលា តើអង្គរនៅក្នុងឃ្លាំងអស់ហើយមែនទេ បើរាជទាយាទមិនជឿជាក់ទូលបង្គំអាចបាំងឃ្លាំងអង្គរឲ្យរាជទាយាទទតមើលឲ្យបានច្បាស់ លោកម្ចាស់ដូចជានិយាយធន់ពេកហើយខ្ញុំប្រកាសជាជឿលោកម្ចាស់ តាមសម្ដែងលោកម្ចាស់សម្បត្តិឈាមមួយនោះគឺទៅដល់រាជធានីហើយមែនទេ នៅនាងយិនគឺមិនទាន់ដឹងរឿងទេយ៉ាងណាននៅឆ្ងាយពីរាជធានីជនភៀសខ្លួនទើបតែមកដល់មូធានហ្វូគឺរៀបចំឲ្យពួកគេរួចរាល់អស់ទៅហើយ អូអេបាននិយាយបែបនេះប្រាក់គ្រោះធម្មជាតិគឺមិនចាំបាច់ឲ្យទេ ក៏មិនមែនបែបនេះដែរ
ដោះស្រាយគ្រោះធម្មជាតិទឹកជំនន់គឺត្រូវពិភាក្សាគ្នាទៀតពេលនេះមូធានពូក្នុងដៃអ្នកជំនួញគឺនៅមានអង្គទៀតដូច្នេះហើយខ្ញុំគិតថាស្អែកនេះរៀបចំពិធីជប់លៀងនៅទៀមស្រាវវងជាងសូមអញ្ជើញរាជទាយាទហើយនឹងនាងយិនទៅចូលរួមពិភាក្សាពីរឿងនេះ តែចាអាយ៉ែជប់លៀងនៅទៀមវងជាងយើងពិតជាអត់បានទៅហើយ ពេលនេះគឺនាងពឹងលើអធិពលរបស់រាជទាយាទហើយ អី តើនៅក្រោមមេឃនេះមានម្ហូបអាហារណាដែលនាងហូបមិនបានទៀត ខ្ញុំមកចាស់អ្នកព្រៃភ្នំស្អែកនេះរាជទាយាទត្រូវការពារខ្ញុំម្ចាស់ ចុងលីបិនជាមនុស្សដែលមានអំណាចនៅជាងណានពីព្រោះគេជាបងថៃរបស់ស្ដេចចុងអ៊ីថ្ងៃស្អែកនាងត្រូវមានការអត់ធ្មត់បន្តិចពីព្រោះថាលើកនេះមកជាងណានមានកិច្ចការជាច្រើនត្រូវពឹងទៅលើគេជួយ អី នាងចង់ធ្វើអីទៀតហើយនោះ អាយ៉ារាជទាយាទហត់មួយថ្ងៃហើយជួយបដូរក៏ឲ្យមានអីលំបាក ជាធម្មតានាងជាមនុស្សប្រកាងងន់ណាស់មិននឹកស្មានថាបាយជាមានចរិតទន់ភ្លន់បែបនេះសោះ ប្រកាសហើយ គួរធ្វើឲ្យគេមានការភ្ញាក់ផ្អើលណា បើអានឡើយមិនទាន់ផ្លុនទេរាជទាយាទមិនអាចផ្លិចជាយានដែលរងចាំមកជាង10ឆ្នាំទេអានឡើយត្រូវតែទាន់ផ្លុន ត្រូវហើយនៅរយៈពេល10ឆ្នាំពេលនេះខ្លាយទៅជាអតីតកាល ត្រង់មិនបន្ទូលប៉ុន្តែមែនទេរាជទាយាទរាជទាយាទរាជទាយាទ នាងកុំធ្វើជ្រុលពេកយត់អត់ណា ហើយយ៉ាខ្ញុំមិនចូលចិត្តមនុស្សចុងលីវិនបញ្ជាឲ្យមកទេមកខុសពេលខុសវេលាមែនខំគិតថាមានឱកាសមើលថែរាជទាយាទមានឱកាសធ្វើឲ្យរាជទាយាទសពប្រតិហើយតែ យត់អត់ណានាងនេះកាន់តែប្រេះផ្ដាស់ហើយ ទោះជាប្រេះផ្ដាស់ក៏ត្រង់រីករាយដែរតែពិតមែនទេ លោកម្ចាស់មកវិញហើយមើលទៅតើពួកគេអាចទប់ទល់បានទេ រាជទាយាទគឺងាយស្រួលនិយាយគ្នាប៉ុន្តែនៅនាងយិនអានលើពិតជាមិនធម្មតាទេប៉ុន្តែខ្ញុំគិតថាលើលោកនេះគឺនៅមានមន្ត្រីមិនទទួលអំណោយទៀតទេអាហារឆ្ងាញ់នាងបែរជាមិនព្រមហូបតើនាងចង់ហូបទឹកមាត់ជនរងគ្រោះឬក៏យ៉ាងម៉េចបើរាជទាយាទចង់ទទួលបានលទ្ធផលល្អអញ្ចឹងពួកយើងគឺធ្វើរឿងនេះឲ្យបានស្អាតបំផុតចាត់ទុកថាសាងគុណសម្បត្តិមួយទៅចុះ ប៉ុន្តែខាងសម្ដេចចុងអ៊ី សម្ដេចចុងអ៊ីខ្ញុំនឹងបកស្រាយដោយខ្លួនឯងត្រៀមទាំងសងខាងពួកយើងរៀបផែនការបង្ហាញភាពស្មោះត្រង់បើមិនដូច្នោះទេ ពួកយើងរងចាំមើលការសម្ដែងចាំមើលរាជទាយាទមកដល់ជាងណានតើនាំឲ្យជនរងគ្រោះនាំគ្នាបាតកម្មយ៉ាងម៉េច ការប្រមូលស្បៀងគឺជាការលំបាកចុងលីវិនរៀបចំពិធីជប់លៀងគឺចង់យកប្រាក់ឧបត្ថម្ភគ្រោះធម្មជាតិនៅក្នុងដៃខ្ញុំទៅទិញអង្ករពីឈ្មួញទាំងអស់នោះតែការពិតអង្ករទាំងអស់នោះគឺនៅក្នុងឃ្លាំងមន្ត្រីហើយនៅទីបំផុតប្រាក់ទាំងអស់នេះនឹងធាក់ក្នុងដៃរបស់ពួកគេ ហើយយ៉ាគេនេះពិតជាមានល្បិចច្រើនមែនកាន់លោកម្ចាស់ចុងរៀបផែនការបានល្អទេ គូអ៊ីនាងទុកនាងជាម្លានៅក្នុងភ្នែកចុងលីវិនប្រកាសជាចាប់កំហុសរបស់នាង ប៉ុន្តែរាជទាយាទមានប្រតិស្ងប់ស្ងាត់យ៉ាងនេះមានផែនការទុករួចហើយមែនទេ យត់អត់លើនាងគឺជាមិត្តល្អរបស់ខ្ញុំ ជាមិត្តល្អតែពេលត្រូវការទេមែនទេមិនអីទេអានឡើយមកក្រាស់ណាស់បាត់ត្រង់ថាជាមិត្តគឺពិតជាមិត្តហើយតែអានឡើយមានអ្វីដែលត្រូវការត្រង់យកព្រមឲ្យទេ
យានអានលើ បែបនេះសំណុំពរនោះគឺសង្ឃឹមថារីតយានឲ្យខ្ញុំថាស្រីស្អាតស្រីស្អាត ល្អតំណែងមួយនេះហើយយល់ព្រមរួចហើយណែតែឆ្ងាញ់ចាក់បញ្ចូលប្រាក់លើដៃបំបត្តិការផ្ដាសាយនឹងក្អកចាក់បញ្ចូលប្រាក់លើស្មាសម្រួលសរសៃឈាមវិធីនេះលេងឡើងរៀនពីគ្រូពេទ្យនៅរាជធានីបានលោកម្ចាស់ចាក់បញ្ចូលរៀងរាល់3ថ្ងៃម្ដងសុខភាពនឹងល្អប្រសើរលោកម្ចាស់ចាក់បញ្ចូលរួចហើយជំងឺពីកំណើតរបស់ខ្ញុំប្រហែលពិបាកព្យាបាលហើយ ការឆានស៊ឺតុនខ្សោយយ៉ាងនេះមកដល់រាជធានីក៏អាចរស់បានដែរមិនលោកម្ចាស់អាចមានរឿងបានទៅលោកម្ចាស់ផ្កាឆានស៊ឺដុសបន្លកហើយ ការឆានស៊ឺមកប្រភេទខាងត្បូងខ្លាចធាតុអាកាសត្រជាក់ខ្ញុំថតបានជាច្រើនលើកគឺមិនអាចដុសប្រឡូកបានលីងឡាននាងប្រកាយណា លោកម្ចាស់ព្រះនាងអាននីនជាងមកហើយនៅខាងក្រោមសោយស្រារំស្អាតណាស់មានមុខមាត់ស្អាតមើលទៅស្រស់ស្អាតតានាងឈ្មោះអីខ្ញុំម្ចាស់ឈ្មោះវ៉ាន់អ៊ីឈ្មោះពីរោះនាងក៏ស្អាតដែរតាឈ្មោះអីខ្ញុំម្ចាស់ឈ្មោះជឿឡគឺមកគុំគឺលីងប៉ៃមេតបផឹកស្រាចានពេកហើយ អ្នកណាឲ្យអ្នកប្រុសឈប់ចិត្តខ្ញុំយ៉ាងនេះនាំគ្នាចេញទៅមេតោះ លោកម្ចាស់ឡចម្រៀងលេងឡើងមានប្រាក់ក៏មិនងាយបានស្ដាប់ដែរលោកម្ចាស់ឡពិតជាសំណាងល្អមែននេះគឺផ្កាមីហួរ តើមេតន់នៅចាំបត់នេះ ប្រកាសជាចាំហើយពេលនៅក្មេងជាយាននៅខ្ញុំដេញពិនប៉ុន្តែគេបាច់ទៅចូលចិត្តវិជាគុណរៀនជាច្រើនខែក៏មិនចេះចុងក្រោយត្រូវបងប្រុសរាជយាតជំរុញឲ្យរៀនទើបរៀនចេះបទនេះ ទូលបង្គំលើថានៅលើភ្នំតៃសានបើមានផ្ការីកពេញមួយឆ្នាំមានតែដល់រដូវរំហើយបានលឺសំឡេងចាបវាជាកន្លែងដែលគ្មានពលិជីវិតពេញមួយឆ្នាំគេតែម្នាក់ឯងរស់នៅឯកោលើភ្នំរយៈពេល10ឆ្នាំ
ពួកយើងបែកគ្នា10ឆ្នាំតាមពិតខ្ញុំក៏នឹកគេដែរ គេចិត្តត្រឡប់មកវិញហើយតើមេតងមិនចង់ឃើញគេ10ឆ្នាំក្រោយទេហ៎